ដំណឹងល្អកូនសត្វតូចពណ៌លឿងប្រភេទចិត្តផុតពូជលើពិភពលោកត្រូវប្រទះឃើញកើតថ្មីនៅខេត្តមណ្ឌលគិរី Fafa 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេមរតកបៃតងប្រកាសពីដំណឹងដ៏រំភើបរីករាយនិងស្វាគមន៍កូនតូចថ្ពាល់លឿងដែលទើបនឹងកើតនៅតំបន់ជំរំសត្វតូចចាហួរស្ថិតក្នុងខេត្តមណ្ឌលគិរីសត្វតូចថ្ពាល់លឿងទើបកើតថ្មីនេះត្រូវបានអ្នកជំនាញប្រទះឃើញកើតពីគ្រួសាររបស់សត្វតូចមួយក្រុមដែលមានសមាជិក5ក្បាលរួចមកហើយមរតកបៃតងបញ្ជាក់កាលពីថ្ងៃទី16ខែសីហាឆ្នាំ2024សត្វតូចថ្ពាល់លឿងនៅក្នុងក្រុមគូសាសត្វតូចទី2នៅតំបន់ជំរំសត្វតូចចាហួរទើបតែបង្កើតបានកូនតូចថ្មីមួយដែលធ្វើឲ្យគូសារបស់សត្វតូចមួយក្រុមនេះមានសមាជិកឡើងដល់6ក្បាលក្រោយជំនួយពីមរតកបៃតងតាមរយៈអង្គការសេចក្តីសង្ឃឹមពិភពលោកអន្តរជាតិប្រចាំកម្ពុជាក្រុមស្រាវជ្រាវចាហួរបានតាមដាននិងសិក្សាពីអាកប្បកិរិយារបស់គ្រួសារសត្វតូចថ្ពាល់លឿងមួយក្រុមនេះអស់រយៈពេល4ជំនាន់មកហើយចាប់តាំងពីឆ្នាំ2013មកដែលធ្វើឲ្យក្រុមនេះក្លាយជាក្រុមគ្រួសារសត្វតូចដែលមានភាពសំច្រើនជាងគេក្នុងចំណោមគ្រួសារសត្វតូចទាំង4ដែលក្រុមអ្នកស្រាវជ្រាវចាហួរកំពុងតាមដានសត្វតូចថ្ពាល់លឿងជាប្រភេទសត្វជិតផុតពូជនៅលើពិភពលោកហើយរស់នៅជាក្រុមគ្រួសារស្រដៀងនឹងមនុស្សយើងដែរដោយរួមរស់ស្មោះស្មោះជាមួយនឹងគូជីវិតនិងកូនចៅជាច្រើនចំនួនសត្វតូចវ័យក្មេងត្រូវរៀនពីឥរិយាបថសត្វតូចសំខាន់និងវិធីសាស្ត្ររកចំណីដើម្បីចិញ្ចឹមជីវិតមុនពេលវាត្រូវបែកចេញពីគ្រួសារនៅអាយុប្រហែល8ឆ្នាំសត្វតូចញីអាចបង្កើតកូនបានមួយក្នុងរយៈពេល2ទៅ3ឆ្នាំម្ដងដែលធ្វើឲ្យការបង្កើតកូនរបស់វានេះคล้ายជាព្រឹត្តិការណ៍ដ៏អស្ចារ្យនិងកម្របានឃើញនៅខេត្តមណ្ឌលគិរីដែនជម្រកសត្វព្រៃកៅសីមាជាតំបន់ដែលមានចំនួនសមាជិកជិតផុតពូជប្រភេទនេះរស់នៅច្រើនជាងគេជាអកុសលចំនួនសត្វតូចដ៏អស្ចារ្យទាំងនេះមានការថយចុះយ៉ាងឆាប់រហ័សដែលភាគច្រើនដោយសារតែការបាត់បង់ទីជម្រកនិងការជួញដូរធ្វើជាសត្វចិញ្ចឹមដើម្បីជួយការពារប្រភេទសត្វជិតផុតពូជនេះមរតកបៃតងធ្វើការជាមួយអង្គការសេចក្តីសង្ឃឹមពិភពលោកអន្តរជាតិប្រចាំកម្ពុជាដើម្បីជួយដល់ក្រុមស្រាវជ្រាវតំបន់ជំរំសត្វតូចចាហួរក្នុងការត្រួតពិនិត្យនិងសិក្សាអំពីអាកប្បកិរិយារបស់ក្រុមគូសាសត្វតូចថ្ពាល់លឿងចំនួន4ក្រុមក្នុងគោលបំណងផ្សាំងពួកវាទៅនឹងវត្តមានរបស់ក្រុមអ្នកស្រាវជ្រាវរបស់ចាហួរដែលយើងហៅថាអ្នកការពារសត្វតូចនិងការពារពួកវាពីការផុតពូជនៅក្នុងដែនជម្រកសត្វព្រៃកៅសីមាក្រុមអ្នកស្រាវជ្រាវក៏សម្រេចបាននៅការពង្រីកការគ្រប់គ្រងជម្រករបស់សត្វតូចបាន4455ហិកតាបន្ថែមទៀតនៅក្នុងឆមាសទី1នៃឆ្នាំនេះធ្វើឲ្យការពង្រីកតំបន់រស់នៅរបស់សត្វតូចបានរហូតដល់6913ហិកតារហូតមកដល់បច្ចុប្បន្នគួរបញ្ជាក់ថាជំរំតូចចាហួរមានដំណើរការចាប់ពីឆ្នាំ2014ដោយក្រសួងបរិស្ថាននិងមានការជួយគាំទ្រពីអង្គការសមាគមអភិរក្សសត្វព្រៃកម្ពុជានិងអង្គការ World Home ដើម្បីអាចទស្សនាសត្វតូចថ្ពាល់លឿងបានភ្ញៀវទេសចរត្រូវក្រោកពីព្រលឹមចូលព្រៃដើម្បីរង់ចាំមើលវត្តមានរបស់ពួកវា Fafa 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ